សួស្តីអ្នកនរអគ្នាខ្ញុំបាទឈ្មោះគង់រតសិង្ហខ្ញុំជានិស្សិតដែលទើបតែបញ្ចប់ថ្នាក់បរិញ្ញាបត្រវិស្វកម្មជំនាញគីមីនិងចំណីអាហារពីវិទ្យាស្ថានតេជោកម្ពុជាក្នុងឆ្នាំសិក្សា 2019-2020 ខ្ញុំបានចូលជាបុគ្គលិកនៅក្នុងក្រុមហ៊ុន Apathy Food Cambodia នៅក្នុងខែតុលា 2020 ជាមួយមុខងារ Technical Service Executive ឬជាភាសាខ្មែរហៅថាបុគ្គលិកសេវាកម្មចែកកទេសជាក់ស្ដែងចំពោះ position ដែលយើងនិយាយហៅថាបុគ្គលិកសេវាកម្មចែកកទេសនឹងគឺមានលក្ខណៈពិសេសច្រើនលក្ខណៈពិសេសមួយនៅក្នុងលក្ខណៈពិសេសដតីទៀតនោះគឺខ្ញុំត្រូវធ្វើការបុកបញ្ចូលគ្នាជាមួយនឹងការងារ3ផ្សេងគ្នាគឺការងារតាក់ទងជាមួយនឹងផ្នែកឯកសារការងារតាក់ទងជាមួយនឹងការស្រាវជ្រាវលក្ខណៈអនឡាញគឺយើងហៅថា online research ហើយនឹងការងារមួយចំនួនទៀតតាក់ទងជាមួយនឹងមន្ទីរពិសោធន៍ laboratory practical work ជាក់ស្ដែងអំឡុងពេលដែលខ្ញុំធ្វើការក្នុងអាប្រទីអរយៈពេលមួយខែនោះគឺខ្ញុំទទួលបានចំណេះដឹងច្រើនមែនទែនអ្វីដែលខ្ញុំចាប់បានច្រើនជាងគេគឺចំណេះដឹងជំនាញទន់ដែលជំនាញទន់ដែលខ្ញុំទទួលបានគឺតាក់ទងជាមួយនឹងការគ្រប់គ្រងពេលវេលា time management តាក់ទងជាមួយនឹងការគ្រប់គ្រងគម្រោង project management ហើយទាំង soft skill ជាច្រើនគឺតាក់ទងជាមួយនឹងវិស័យដតីឧទាហរណ៍ដូចជាវិស័យពាណិជ្ជកម្មវិស័យច្បាប់ហើយក៏ដូចជាវិស័យ digital ជាដើមលើពីនេះគឺខ្ញុំទទួលបាននៅជំនាញរឹងមួយចំនួនតាក់ទងជាមួយនឹងចំណេះដឹងខាងផ្នែក standard ផលិតផលដោយអាប្រទីគឺគាត់មាន standard BRC ដែលជាលក្ខណៈ standard អន្តរជាតិហើយទាំង standard តាក់ទងជាមួយនឹងសុខភាពការងារហើយបើនិយាយអំពីវិស័យអាហារខ្ញុំទទួលបានចំណេះដឹងខាងផ្នែកផលិតកម្មដែលតាក់ទងទៅនឹងការផលិតស្ករគ្រាប់តាំងពីផលិតផលវត្ថុធាតុដើមរហូតដល់ផលិតផលសម្រេចយើងក៏បានដឹងថាតើអំឡុងពេលដែលយើងបំលែងពីគំនិតរហូតដល់ផលិតផលដែលយើងដាក់លក់នៅក្នុងទីផ្សារតើយើងទីទៀននៅដំណើរការអ្វីខ្លះដើម្បីសម្រេចវាឲ្យបានកើតមានឡើងអញ្ចឹងជារួមបើសិនជាខ្ញុំនិយាយអំពីឱកាសការងារគឺខ្ញុំទទួលបានប៉ុន្តែស្របពេលគ្នាផងដែរគឺខ្ញុំទទួលបាននៅឱកាសក្នុងការអភិវឌ្ឍខ្លួនជាក់ស្ដែងបើសិនជានិយាយអំពីមុខតំណែងឬក៏ position ដែលយើងហៅថា technical service executive វារៀងផ្លែកពីព្រោះបើសិនជាយើងស្ដាប់ទូទៅគឺភាគច្រើនគាត់សន្និសិទគាត់យល់ច្រើនតាក់ទងជាមួយនឹង QA QC quality assurance quality control ប៉ុន្តែបើសិនជាយើងនិយាយអំពីបុគ្គលិកសេវាកម្មចែកកទេសរៀងថ្មីតិចចំពោះគាត់អញ្ចឹងចំពោះបុគ្គលិកសេវាកម្មចែកកទេសគឺគាត់មានទំនួលខុសត្រូវលើចំណុចណាខ្លះចំណុចដែលគាត់ត្រូវទទួលខុសត្រូវគឺមាន4ធំធំទី1គឺតាក់ទងជាមួយទៅនឹងការធានានៅសវត្ថភាពផលិតផលរបស់ក្រុមហ៊ុនជាមួយនឹងភាពសុចរិតរបស់ផលិតផលមានន័យថាគ្មានការក្លែងបន្លំភាពទៀងត្រង់របស់ផលិតផលហើយទំនួលខុសត្រូវទី2គឺធ្វើតាក់ទងជាមួយទៅនឹងវត្ថុធាតុដើមនិងអ្នកផ្គត់ផ្គង់ថាតើមុនពេលឈានទៅដល់ product scale up មានន័យថាយើងពង្រីកការផលិតរបស់យើងថាតើយើងគួរទៀមទាវត្ថុធាតុដើមប្រភេទណាដែលបង្កើតឲ្យទៅជាផលិតផលសម្រេចដែលមានទាំងគុណភាពនិងសុវត្ថិភាពហើយយើងក៏ធ្វើតាក់ទងច្រើនតាក់ទងទៅនឹងសំណាក់ឯកសារផងដែរហើយចំពោះទំនួលខុសត្រូវទី3គឺខ្ញុំធ្វើតាក់ទងជាមួយនឹងការបង្កើតនិងអភិវឌ្ឍ method ដែលយើងប្រព្រឹត្តក្នុងការ test ផលិតផលរបស់យើងនឹងដើម្បីធានាបានថាមុនពេលដែលចេញលក់ផលិតផលដែលយើងបង្កើតឡើងគឺមានទាំងគុណភាពនិងសុវត្ថិភាពហើយទី4គឺខ្ញុំធ្វើការក្នុងការសិក្សានិងស្រាវជ្រាវរកបច្ចេកវិទ្យាថ្មីៗដើម្បីអភិវឌ្ឍផលិតផលឲ្យស្របទៅតាមតម្រូវការទីផ្សារហើយនឹងបរិបទសង្គមជាក់ស្ដែងចំពោះរយៈពេល1ខែខ្ញុំគិតថាខ្លីដើម្បីឲ្យយល់ទៅលើតំណែងទូនីតិមួយហ្នឹងប៉ុន្តែឆ្លងកាត់រយៈពេល1ខែខ្ញុំឃើញថាខ្ញុំចូលចិត្តការងារនឹងច្រើនទី1គឺខ្ញុំចូលចិត្តតាក់ទងជាមួយនឹងសេរីភាពក្នុងការធ្វើការងារខ្ញុំមានឯករាជ្យភាពច្រើនតាក់ទងជាមួយនឹងការងារហ្នឹងហើយការងារដែលខ្ញុំធ្វើហ្នឹងគឺត្រូវនឹងជំនាញដែលខ្ញុំបានទទួលពីវិទ្យាស្ថានផ្ទាល់តាមរយៈការងារដែលខ្ញុំបានធ្វើហ្នឹងក៏ខ្ញុំបានសិក្សាច្រើនទាំងចំណេះដឹងផ្នែកជំនាញទន់និងជំនាញរឹងហើយអ្វីដែលខ្ញុំចូលចិត្តបំផុតពីការងារគឺខ្ញុំអាចមានឱកាសក្នុងការភ្លក់នៅផលិតផលអាហារដតីទៀតដែលធ្វើឲ្យខ្ញុំបង្កើននូវចំណេះដឹងខាងគំនិតច្នៃប្រឌិតផងដែរជាក់ស្ដែងចំពោះការងារមួយអ្វីដែលយើងចោទខ្លាំងជាងគេគឺបញ្ហាប្រឈមអញ្ចឹងចំពោះបញ្ហាប្រឈមដែលខ្ញុំមើលឃើញអំឡុងពេលដែលខ្ញុំធ្វើការមួយខែនៅក្នុងអាប្រទីខ្ញុំឃើញថាខ្ញុំទាមទារឲ្យមានជំនាញច្រើនខាងផ្នែកគ្រប់គ្រងពេលវេលាព្រោះពីព្រោះដោយសារតែយើងត្រូវធ្វើការច្រើនក្នុងពេលតែមួយហើយអ្វីដែលយើងខ្វះបានទៀតនោះគឺសមត្ថភាពក្នុងការដោះស្រាយបញ្ហាពីព្រោះក្នុងតំណែងជា technical service executive ឬក៏បុគ្គលិកសេវាកម្មចែកកទេសគឺយើងត្រូវដោះស្រាយនូវបញ្ហាជាច្រើនដែលកើតមានត្រូវពេលគ្នាផងដែរតែយើងទាមទារនៅចំណេះដឹងជាមូលដ្ឋានគ្រឹះខាងផ្នែកបច្ចេកទេសផងដែរតាក់ទងជាមួយទៅនឹងបច្ចេកវិទ្យាអាហារអញ្ចឹងឆ្លើយតបជាមួយនឹងបញ្ហាប្រឈមទាំងអស់នោះក៏យើងទទួលបាននៅគុណប្រយោជន៍មួយចំនួនខាងផ្នែកចំណេះដឹងនិងគំនិតដែលយើងអាចប្រើប្រាស់វាជាទុនសម្រាប់អនាគតរបស់ពួកយើងផងដែរអញ្ចឹងចំពោះទូនីតិជា Technical Service Executive ឬបុគ្គលិកបម្រើសេវាកម្មបច្ចេកទេសគឺទាមទារនៅជំនាញ5ដែលចាំបាច់ទី1ជំនាញទី1ដែលគាត់ខ្វាត់បានគឺតាក់ទងជាមួយនឹងចំណេះដឹងជាមូលដ្ឋានគ្រឹះទៅលើខាងផ្នែកបច្ចេកវិទ្យាអាហារក
ក៏ដូចជាចំណេះដឹងខាងផ្នែកមន្ទីរពិសោធន៍និងការងារស្រាវជ្រាវមួយចំនួនជំនាញទី2ដែលគាត់ត្រូវទៀមមានគឺតកតងជាមួយនៅនឹងជំនាញក្នុងការដោះស្រាយបញ្ហានិងការគ្រប់គ្រងពេលវេលាទី3គឺគាត់ត្រូវទៀមទីឲ្យមានសមត្ថភាពខាងផ្នែកគណិតវិទ្យាដូចជា statistic និងសមត្ថភាពខាងផ្នែកប្រើប្រាស់ computer ដើម្បីសម្រួលការងាររបស់គាត់ឲ្យកាន់តែរលូនទៅមុខមួយកម្រិតទៀតទី4ក៏យើងទៀមទាទៅនឹងចំណេះដឹងខាងផ្នែកភាសាអង់គ្លេសទៅលើការស្ដាប់ការសរសេរការអាននិងការនិយាយដើម្បីឲ្យការងារទាំងអស់ទទួលបានប្រសិទ្ធភាពខ្ពស់និងបុគ្គលិកលក្ខណៈចុងក្រោយបំផុតគឺទៀមទាឲ្យគាត់មាននៅទំនួលខុសត្រូវខ្ពស់ក្នុងការងារនិងជាមនុស្សឧស្សាហ៍ព្យាយាមចំពោះឱកាសការងារដែលខ្ញុំអាចទទួលបាននៅពេលដែលខ្ញុំទទួលបាន position មួយហ្នឹងគឺខ្ញុំអាចអភិវឌ្ឍខ្លួនខ្ញុំដែលឆោងចាប់ទៅលើវាមួយចំនួនទៀតឧទាហរណ៍ដូចជា QA Quality Assurance ហើយខ្ញុំក៏អាចបន្តជំនាញរបស់ខ្ញុំទៅលើខាងផ្នែក Food Technology អ្នកដែលមានជំនាញខាងផ្នែកបច្ចេកវិទ្យាអាហារព្រមទាំងអ្នកស្រាវជ្រាវផងដែរចំពោះឱកាសក្នុងការចុះមកធ្វើកម្មសិក្សានៅក្នុងអាប់ទី Food Cambodia ខ្ញុំគិតថាសិស្សនិស្សិតឬក៏អ្នកហាត់ការគាត់អាចទទួលបានចំណេះដឹងច្រើនទីមួយគឺគាត់អាចយល់ដឹងទៅលើខ្លួនគាត់ថាតើការងារប្រភេទណាដែលគាត់ចូលចិត្តពីព្រោះជាក់ស្ដែងក្នុងអំឡុងពេលដែលគាត់ហាត់ការគឺគាត់អាចនឹងធ្វើការងារច្រើនជាមួយនឹងបុគ្គលិកច្រើនឧទាហរណ៍ដូចជាខាងផ្នែកឯកសារខាងផ្នែកស្រាវជ្រាវខាងផ្នែកមន្ទីរពិសោធន៍ឬក៏ខាងផ្នែកផលិតកម្មជាដើមនោះគឺគាត់អាចនឹងយល់ច្បាស់ថាតើនាពេលអនាគតមុនពេលដែលគាត់ឈានចូលក្នុងជីវិតការងារគាត់អាចធ្វើការសម្រេចចិត្តបានល្អជាងមុនដែលអាចចាប់យកការងារមួយដែលត្រឹមត្រូវចឹងចំពោះគុណប្រយោជន៍ទី2ខ្ញុំឃើញថាគាត់អាចមានលទ្ធភាពក្នុងការរៀនច្រើនពីក្រុមហ៊ុនទាំងជំនាញរឹងនិងជំនាញទន់ជាក់ស្ដែងចំពោះជំនាញទន់គឺគាត់អាចនឹងប្រើប្រាស់ពេលវេលារបស់គាត់បានប្រសើរជាងមុនហើយនឹងចំគោលដៅហើយចំពោះជំនាញរឹងគឺគាត់អាចយល់ដឹងច្រើនដាក់ទងជាមួយនឹង Standard ផលិតផលតាក់ទងជាមួយនឹងកំណត់ផ្នែកផលិតនានាដែលយើងប្រើប្រាស់ដើម្បីបង្កើតផលិតផលមួយពីកំណត់រហូតដល់ចេញជារូបរាងហើយដាក់លក់នៅក្នុងទីផ្សារបានអញ្ចឹងចំពោះអត្ថប្រយោជន៍ទី3ខ្ញុំមើលឃើញថាចំពោះ intern តគឺគាត់អាចមានឱកាសក្នុងការបង្កើត network ជាមួយនឹងបុគ្គលិកនៅក្នុងក្រុមហ៊ុនហើយអ្វីដែលគាត់ទទួលបានមកវិញនោះគឺគាត់អាចយល់ដឹងច្រើនតទៅជាមួយនឹងវប្បធម៌និងអត្តចរិតរបស់ក្រុមហ៊ុនមកកម្រិតទៀតថាតើពីក្រុមហ៊ុនមួយទៅក្រុមហ៊ុនមួយគឺគាត់មានលក្ខណៈខុសគ្នាបែបណាចំពោះមូលហេតុដែលខ្ញុំមើលឃើញថាខ្ញុំគួរតែជ្រើសរើសយកអប្រតិភូ Cambodia ក្នុងការចាប់ផ្ដើមជីវិតការងាររបស់ខ្ញុំដោយសារតែខ្ញុំមើលឃើញនៅ4ចំណុចធំៗចំណុចទី1គឺខ្ញុំមើលឃើញតទៅជាមួយនឹងលទ្ធភាពក្នុងការអភិវឌ្ឍខ្លួនខ្ញុំអាចទទួលបាននៅបរិយាកាសការងារមួយដែលខ្ញុំអាចអភិវឌ្ឍខ្លួនខ្ញុំពីមួយកម្រិតទៅមួយកម្រិតទៀតហើយចំពោះចំណុចទី2ដែលរុញច្រានខ្ញុំក្នុងការ apply job នៅក្នុងមកកាន់ Aptitude Cambodia ដោយសារតែខ្ញុំសម្លឹងឃើញថា Aptitude Cambodia គឺជាក្រុមហ៊ុនដែលមានដើមកំណើតពីសហរដ្ឋអាមេរិកហើយក៏ជាក្រុមហ៊ុនដែលមាន Standard ពូដែលអាចឲ្យខ្ញុំរៀនសូត្របានច្រើនទី3គឺ Aptitude Cambodia មានវិជ្ជាជីវៈច្បាស់លាស់និងក្រមសីលធម៌ហើយចំពោះចំណុចចុងក្រោយគឺខ្ញុំសម្លឹងឃើញអំពីទំនួលខុសត្រូវរបស់ក្រុមហ៊ុនទៅលើបុគ្គលិកពីសុខភាពនិងលទ្ធភាពក្នុងការអភិវឌ្ឍខ្លួនផងដែរ